ក្រុមនេះបានជួបជុំគ្នាដើម្បីពិភាក្សាអំពីការប្រកួតនិងការប្រកួតនេះដែរ ជំនះរាល់ឧបសគ្គដើម្បីប្រកួតនៅលើឆាកអន្តរជាតិបានចា៎ ស្របជាមួយគ្នានោះផងដែរតេតងទៅនឹងការប្រកួតនៅក្នុងកម្មវិធីមួយនេះពេលដែលអូនទៅដល់ប្រទេសអ៊ីស្រាអែលណាចង់អូនចែករំលែកពីបទពិសោធន៍ចំពោះការទៅដល់ទីនោះក៏ដូចជាតេតងនឹងការប្រកួតផ្សេងៗតើការប្រកួតនេះឃើញថាជាលើកដំបូងបងអូនអញ្ចឹងសម្រាប់ការទទួលបានរបស់ពិសោធន៍នេះតើក្នុងពេលឆាប់ៗខាងមុខនេះឬក៏អូនមានផែនសម្រាប់ការចែកនៅបទពិសោធន៍នេះទៅដល់ប្រិយមិត្តជាពិសេស ចាអានិយាយបានថានៅក្នុងការចូលរួមប្រកួតនេះគឺជាបទពិសោធន៍ថ្មីមួយនៅក្នុងជីវិតរបស់នាងខ្ញុំដូច្នេះគឺនាងខ្ញុំសង្កេតឃើញថាទោះបីជាយើងគឺដើរតំណាងឲ្យប្រទេសកម្ពុជាចូលរួមប្រកួតនៅលើប្រទេសអ៊ីស្រាអែលដែលជាប្រទេសដំបូងបង្អស់នៅក្នុងការប្រកបកម្មវិធី Miss យើងឆ្លាតនៅក្នុងការចូលរួមផ្នែកនីមួយៗទៅយើងទទួលបានជាមួយនឹងភាពងាយស្រួលនៅក្នុងការចូលរួមប្រកួតចា៎ពិតជាល្អមែនទែនសម្រាប់ឆ្នាំនេះឃើញថាវត្តមានរបស់អូនគឺកាន់តែធ្វើឲ្យវិស័យបបកញ្ញាគឺកាន់តែឈានទៅមុខមួយជំហានទៀតហើយហើយក្នុងនោះចំពោះការបដិញ្ញាចិត្តចំពោះការក្រងនៅមកុដបបកញ្ញាចក្រវាលកម្ពុជាឆ្នាំ2026នេះតើមានការបដិញ្ញាចិត្តយ៉ាងណាចំពោះការប្រើសម្លេងរបស់ខ្លួនឯងឲ្យមានប្រយោជន៍ជាពិសេស
ខ្ញុំដឹងថាគាត់មិនមានភាពក្លាហានគ្រប់គ្រាន់នឹងខ្ញុំដឹងថាគាត់មិនមានភាពក្លាហានក្នុងការសម្រេចក្តីសុបិនរបស់គាត់ដោយសារតែពេលខ្លះគាត់ទទួលជាមួយនឹងសម្ពាធក៏ដូចជាទទួលបានជាមួយនឹងការរិះគន់ពីមនុស្សជុំវិញខ្លួននឹងមជ្ឈដ្ឋានខាងក្រៅប៉ុន្តែនឹងខ្ញុំអត់ចង់ឲ្យគាត់កាត់បែបនេះទេនឹងខ្ញុំចង់ឲ្យគាត់គិតថានៅក្នុងឆាកជីវិតរបស់មនុស្សយើងមនុស្សម្នាក់ៗគឺមានក្តីសម័យរៀងៗខ្លួនដូច្ន
បើយើងគិតថាយើងមានសមត្ថភាពយើងចង់ទទួលបានជាមួយនឹងបទពិសោធន៍យើងមានឆន្ទៈនៅក្នុងការចូលរួមកម្មវិធីនឹងដើម្បីមកត់មកត់មិនមែនគ្រាន់តែពាក់នៅលើក្បាលឲ្យមានភាពស្រស់ស្អាតទេមកត់គឺមានន័យថាទំនួលខុសត្រូវទំនួលខុសត្រូវគឺយើងពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់សម្លេងរបស់យើងដើម្បីជួយទៅដល់មនុស្សជុំវិញខ្លួននិងសង្គមដើម្បីជាប្រយោជន៍រួមសម្រាប់ប្រទេសរបស់យើងផងដែរចា៎សំណួរដែលឡែកតាក់ទងទៅនឹងការប្រកួតនៅឯប្រទេសអ៊ីស្រាអែលកាលពីពេលថ្មីថ្មីនឹងឃើញថាមានការចាប់អារម្មណ៍ខ្លាំងមែនទែននៅលើបណ្ដាញសង្គមក៏ដូចជាបណ្ដាប្រទេសផ្សេងៗគឺគាត់បាន reaction ខ្លាំងមែនទែនជាមួយនឹងការបង្ហាញឈុតតំណាងជាតិរបស់យើងណាចាឃើញថាឧបតហេតុដែលកើតឡើងនៅលើឆាកនៅក្នុងពេលនោះតើសម្រាប់អូនផ្ទាល់មានអារម្មណ៍យ៉ាងណាព្រោះថាសម្រាប់ fan មួយចំនួនគាត់ថាអូបងម៉ាត់នេះប្រហែលជាគាត់អារម្មណ៍ពិបាកទទួលយកខ្លាំងនៅពេលដែលជួបបញ្ហាប៉ុន្តែគឺត្រឡប់មកវិញគឺយើងបានបង្ហាញឈុតបានយ៉ាងល្អអញ្ចឹងចង់ឲ្យអូនជួយប្រាប់ពីអាចកំបាំងខ្លះៗជាមួយនឹងការបង្ហាញឈុតនេះហើយមូលហេតុអីបានជាយើងធ្លាក់នៅលំដាប់ខាងក្រោយនេះហើយមានអ្វីខ្លះនៅពីក្រោយនឹងជម្រាបជូនទូទាំងអ្នកជនទាំងអស់តែម្ដងមកចា៎ចាសម្រាប់ឈុតតំណាងជាតិដែលនាងខ្ញុំបង្ហាញនៅលើទឹកដីអែនៅលើឆាក Miss Universe នេះតាមពិតទៅគឺដោយសារតែយើងមានពេលវេលាតិចខ្លាំងមែនទែននេះខ្ញុំជឿជាក់ថាសូម្បីតែនៅក្នុងប្រទេសនីមួយៗតម្រាំតែយើងដូចថា ready នៅក្នុងពាក់ឈុតតំណាងជាតិដែរពិបាកពីព្រោះតំណាងជាតិមិនមែន evening gown ដែលយើងគ្រាន់តែពាក់ហើយយើងរូតហើយចប់ទេគឺយើងត្រូវដាក់គ្រឿងយើងត្រូវតែមានកន្លែងខ្លះយើងត្រូវដេរអញ្ចឹងពេលរបស់នេះខ្ញុំគឺតែ3នាទីហើយ3នាទីហ្នឹងនេះខ្ញុំគិតថាអត់គ្រប់3នាទីទៀតដែលគេឲ្យនេះខ្ញុំហ្នឹងព្រោះដោយសារអីពីកន្លែងដែលយើងដូរក្អៅ evening gown ហ្នឹងគ្រាន់តែកន្លែងមួយទៀតដែលយើងត្រូវដាក់ឈុតតំណាងជាតិហ្នឹងគឺ3ទៅ4នាទីអញ្ចឹងគឺវារៀងឆ្ងាយគួរសមដែរហើយនៅពេលដែលខ្ញុំរៀបចំពាក់ខ្លួនឯងអីហើយហ្នឹងគឺនៅតែឈុតលបាំងខាងក្រោយហ្នឹងដែរខ្ញុំពាក់ខ្លួនឯងអត់កើតដោយសារតែខ្ញុំលើកដៃមកខាងក្រោយពាក់អត់កើតក៏ខ្ញុំប្រាប់ខាងក្រុមការងារអ្នកដែលនៅចិត្តខ្ញុំហ្នឹងថាឲ្យគេជួយពាក់ឲ្យខ្ញុំក៏គាត់ជួយពាក់ឲ្យយើងប៉ុន្តែនាងខ្ញុំជឿជាក់ថាដោយសារតែគាត់មិនមែនជាជនជាតិខ្មែរដល់ពេលចឹងគាត់អត់សូវដឹងពីរបៀបនៅក្នុងការពាក់ទេគាត់ពាក់ឲ្យយើងហើយខ្ញុំក៏ពាក់ខ្លួនឯងភាសាទៀតប៉ុន្តែនៅពេលដែលយើងដើរទៅធម្មតាខ្ញុំអត់ចង់ដើររបៀបថាដើរដូចមិនចង់ដើរបងចង់ដើរទៅលះមួយមួយគឺយើងដំណើរយើងច្បាស់មួយមួយតែច្បាស់ប៉ុន្តែនៅពេលដែលយើងដើរទៅអាចឈុតខាងក្រោយនេះគឺវាធ្ងន់ពេកវាធ្វើឲ្យយើងនឹងវាបះមកក្រោយអញ្ចឹងនៅពេលដែលខ្ញុំចូលអីហើយចាប់ត្រៀមនឹងត្រឡប់ទៅខាងក្រោយឆាកវិញគឺវាជ្រុះនៅពេលជ្រុះខ្ញុំយកដៃនឹងចាប់វាតុបប៉ុន្តែតុបអត់ជាប់ខ្ញុំទៅជិះរបូតកញ្ចក់បាក់កញ្ចក់ប៉ុន្តែអត់បញ្ហាទេក៏ខ្ញុំមិនអាចរើសលបាំងនឹងមកវិញខ្ញុំក៏សម្រាប់ចិត្តដើរទៅក្រោយឆាកដែលយើងត្រៀមនឹងចូលទៅហើយក៏មានបងបងក្រុមការងារអ៊ីសអែលក៏សួរនាងខ្ញុំថានាងខ្ញុំចង់ត្រឡប់មកម្ដងទៀតឬក៏ចង់ចូលទៅក្នុងហ្មងខ្ញុំថាបើសិនជាអ្នកឯងឲ្យឱកាសនាងខ្ញុំដើរម្ដងទៀតខ្ញុំដើរម្ដងទៀតប៉ុន្តែត្រូវតែយកលបាំងនឹងមកឲ្យខ្ញុំវិញគេក៏ប្រាប់នឹងខ្ញុំថាអត់ទេដោយសារតែលបាំងហ្នឹងគឺធ្ងន់ពេកហើយគេអត់ចង់ឲ្យខ្ញុំនឹងដើរជាមួយនឹងលបាំងហ្នឹងទេខ្ញុំថាអញ្ចឹងបើសិនជាអ្នកឯងផ្ដល់ឱកាសឲ្យខ្ញុំដើរម្ដងទៀតហើយបើសិនជាអត់គ្រប់គ្រឿងគឺខ្ញុំអត់ដើរអញ្ចឹងក៏គេថាអូខេឥឡូវគេធ្វើតាមខ្ញុំក៏ខ្ញុំអត់ចាំថាចូលទៅក្រោយឆាកឲ្យគេពីអីគឺខ្ញុំពាក់នៅលើឆាកហ្នឹងហ្មងថាខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថាដំណើរនៅក្នុងការចូលរួមប្រកួតនីមួយៗគឺមិនមែនមានភាពងាយស្រួលដែលបងប្អូនទាំងអស់គ្នាឃើញត្រឹមរូបថតទេគឺវាមានឧបតហេតុដែលយើងមើលមិនឃើញប៉ុន្តែគឺយើងត្រូវតែរឹងមាំនៅលើឆាកយើងត្រូវតែបង្ហាញថានេះគឺជារបស់ខ្មែររបស់យើងហើយអ្នកដែលក្រងនៅឈុតមួយនេះគឺជាស្ត្រីម្នាក់ដែលរឹងមាំដែលពិតជាមានឆន្ទៈពិតប្រាកដនៅក្នុងការចង់បង្ហាញឈុតមួយនេះទៅកាន់ឆាកអន្តរជាតិថាជារបស់ខ្មែរចា៎អរគុណល្អខ្លាំងមែនទែនចា៎សម្រាប់សំណួរបន្ទាប់ទៀតនេះគឺតកតងទៅនឹងផែនខាងមុខរបស់អូនឃើញថាឆ្នាំថ្មីក្នុងពេលឆាប់ៗខាងមុខនេះហើយរយៈពេលនៃការក្រុមមុខរបស់អូនគឺរយៈពេលពេញមួយឆ្នាំដូច្នេះចំពោះសកម្មភាពក៏ដូចជាផែនខាងមុខនេះតើមានសកម្មភាពក្នុងការជួយសង្គមឬក៏ធ្វើអ្វីខ្លះដើម្បីឲ្យសង្គមរបស់យើងទទួលស្គាល់ទៅលើអ្វីដែលបងបញ្ញាចិត្តចាតាមពិតទៅនៅពេលដែលនាងខ្ញុំចូលរួមប្រកួតនៅក្នុងកម្មវិធីបបកញ្ញានៅស្រុកខ្មែរនេះគឺនាងខ្ញុំមានការតស៊ូមតិមួយដែលបញ្ឈប់ការរើសអើងទៅដល់អ្នកដែលស្រឡាញ់ពេទ្យដូចគ្នាហើយនៅពេលដែលនាងខ្ញុំបានក្រុងមកកត់ជាម្ចាស់ជ័យលាភីនាងខ្ញុំបានក្លាយទៅជាសមាជិកមួយដែលអ្នកបំផុសកំណត់នៅក្នុងអង្គការ Love is Diversity សក្តីស្រឡាញ់គឺចម្រុះហើយនៅក្នុងគោលការណ៍បន្ទាប់របស់នាងខ្ញុំគឺនាងខ្ញុំនឹងបំផុសកំណត់ទៅដល់ប្រជាជនក៏ដូចជាបងប្អូននៅក្នុងប្រទេសកម្ពុជារបស់យើងឲ្យគាត់មានការបើកចិត្តឲ្យទូលំទូលាយនៅក្នុងការទទួលស្គាល់ទៅដល់អ្នកដែលស្រឡាញ់ដូចនេះហើយឲ្យយល់ច្បាស់អំពីការរើសអើងក៏ដូចជាផលវិជ្ជមាននិងអវិជ្ជមានទៅដល់ពួកគាត់ចា៎ចា៎ចុងក្រោយនេះមានជាពាក្យបញ្ជាក់សម្រាប់អរគុណទៅដល់ប្រិយមិត្តដែលគាត់ទន្ទឹងរង់ចាំក៏ដូចជាសប្បាយចិត្តនិងរំភើបខ្លាំងចំពោះ Queen របស់យើងដែលគាត់គឺតែងតែបង្ហាញពីសកម្មភាពនៃការរឹងមាំអង្អាចនៅក្នុងការក្រងមកគាត់បបកញ្ញាចក្រវាលនេះ
ចាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណទៅដល់ ត្រូវតែស្នេហ៍ជនជាទីមេត្រីឥឡូវយើងមកស្ដាប់ពីចំណាប់អារម្មណ៍ក៏ដូចជាការរៀបចំដំឡើងនៅឈុតរបស់យើងនេះតើសម្រាប់អ្នកឆ្នៃឈុតគាត់មានចំណាប់អារម្មណ៍យ៉ាងណាចំពោះដែលឈុតរបស់យើងនេះជាពិសេសគឺឈុតខ្មែរគឺបានបង្ហាញនៅលើឆាកអន្តរជាតិបានយូរជាងគេទៀតចាអញ្ចឹងជាដំបូងចង់ឲ្យបងណែនាំឈ្មោះទៅទស្សនិកជនបន្តិចសិនចា បាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះស៊ីសាក់បុរិនហៅទឹកគ្រឿងបាទខ្ញុំមានចិត្តរំភើបមែនតើបានឈុតនេះបានទៅបង្ហាញនៅលើឆាកអន្តរជាតិហើយឈុតនេះដែរមានឈ្មោះថាវប្បការីកាចាក់ស្មារតីមិត្តបាទនៅក្នុងនោះយើងមានគោលធំ 4 ដែលចង់បង្ហាញទៅលើឆាកអន្តរជាតិហ្នឹងទី1គឺល្ខោនខោលទី2របាំរាជទ្រព្យទី3ល្ខោនស្បែកធំនិងស្បែកតូច បាទនៅក្នុងនោះមានតំណាងផ្ការំដួលដែលជាបុផាតំណាងជាតិនិងនៅផ្ទាំងខាងក្រៅនេះយើងមានឆ្លាក់មានអក្សរសិលាចារឹកនៅលើនឹងទៀតបាទសិលាដែលសរសេរថាស្រុកខ្មែរបាទដែលសិលាចារឹកនោះគឺតាំងពីសតវត្សទី12មកម្ល៉េះហើយសតវត្សទី11យល់បាទចាចាបាទឃើញថាចម្ពោះការតំឡើងនៅឈុត របស់យើងនេះគឺពិតជាស្រស់ស្អាតហើយអ្វីដែលកាន់តែពិសេសនោះគឺឃើញថាឈុតខ្មែរយើងគឺបានសម្ដែងក៏ដូចជាបង្ហាញទៅដល់បរទេសហ្នឹងគឺបានស្គាល់យូរជាងគេក្នុងនោះចំណាប់អារម្មណ៍ផ្ទាល់រំភើបខ្លាំងនៅទេដែលស្នាដៃរបស់យើងបានបង្ហាញនៅលើឆាកអន្តរជាតិហើយគឺបានយូរជាងបណ្ដាប្រទេសផ្សេងៗទៅទៀតបាទដំបូងភ័យដែរ គិតថាអូប្រហែលជាបងប្អូនខ្មែរគាត់មួយចំនួនក៏ស្ដីបន្ទោសថាយើងធ្វើទៅវាមានបញ្ហាអីតិចតួចនៅលើឆាកអញ្ចឹងណាបាទប៉ុន្តែអ្វីដែលយើងចំណេញបានច្រើនដោយសារមូលហេតុអីយើងបានបង្ហាញទៅលើឆាកអន្តរជាតិនឹងបានយូរជាងគេរហូតដល់3នាទីជាងបាទហើយមួយទៀតយើងអត់អាចបន្ទោសបានទេដោយសារអីព្រោះកញ្ញាគាត់ຕົកតែងខ្លួននោះតែម្នាក់ឯងទេបាទអញ្ចឹងបងប្អូនមួយចំនួនគាត់យល់ច្រឡំថាគាត់ស្មានដល់ក្រុមការងារយើងទៅច្រើនណា បាទតាមពិតទៅគាត់ស្លៀកពាក់តែខ្លួនឯងឯងហើយតែខ្សែគាត់មែនតើពេលវេលាតិចតិចហើយគាត់អាចស្លៀកពាក់ឈុតនឹងខ្លួនឯងបានចាបាទខ្ញុំមានក្តីរំភើបនិងមានមោទនភាពចំពោះគាត់យ៉ាងខ្លាំងដែលបានគាត់ទោះជាមានបញ្ហាហើយគាត់នៅតែព្យាយាមបង្ហាញឲ្យអន្តរជាតិបានស្គាល់អ្វីដែលជារបស់ខ្មែរបាទបង្ហាញថានេះគឺជារបស់ខ្មែរសុទ្ធសាធមិនមានចម្លងពីប្រទេសណាទេបាទ ជារំភើបខ្លាំងដូចគ្នាក្នុងនាមនាងខ្ញុំជាកូនខ្មែរមួយរូបចាអរគុណបងសម្រាប់ចុងក្រោយនេះមានជាពាក្យពេចន៍អ្វីសម្រាប់ផ្ដាំផ្ញើទៅដល់ប្រិយមិត្តហើយសម្រាប់ស្នាដៃចុងក្រោយក្រោយផ្សេងទៀតជាពិសេសគឺកម្មវិធីប្រកួតMiss Universeនៅលើក្រោយទៀតតើបងមានផែននៅក្នុងការធ្វើឬក៏ដំឡើងឈុតបន្ថែមទៀតដែរឬទេបាទជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើឲ្យបងប្អូនខ្មែរទាំងអស់ងាកមកយកចិត្តទុកដាក់ទៅលើវប្បធម៌
បាទធ្វើឲ្យកាន់តែស្អាតជាងនឹងកាន់តែអស្ចារ្យជាងនឹងបាទចាចាអរគុណច្រើនបងអរគុណសម្រាប់ការចូលរួមក្នុងថ្ងៃនេះចាជួបគ្នាឱកាសក្រោយទៀតចាប្រិមត្តរូទេសនិកជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះយើងទៅទស្សនាជាមួយនឹងគណៈប្រមរបស់ Fan Fan ដែលគាត់ចូលរួមនៅក្នុងកម្មវិធី Fan Meeting នៅក្នុងថ្ងៃនេះចំពោះពួកគាត់ផ្ទាល់យល់ឃើញយ៉ាងណាហើយហេតុអ្វីបានជាគាត់គ្រប់គ្រង Miss Universe Cambodia ឬអាចនិយាយបានថាជា Queen របស់ពួកគាត់ចា៎ជំរាបសួរអូនចា៎ជាដំបូងនេះចង់ឲ្យណែនាំឈ្មោះទៅទស្សនិកជនបន្តិចហើយឈ្មោះភេករបស់អូនណាជំរាបសួរទូរទស្សនិកជនទាំងអស់គ្នាខ្ញុំឈ្មោះរតនាធនុតជា Fan Page របស់ Miss Universe Cambodia ហើយក៏ជា Fan មួយរូបដែលគ្រប់គ្រងកម្មវិធីបបោកញ្
ន់ថាពីមួយចំនួនទៅមួយចំនួនហ្នឹងគឺមានការអាប់ដេតជាបន្តបន្តហើយក្នុងនោះក៏ចង់ឲ្យអូនជម្រាបជូនទៅដល់ទូរទស្សនិកជនបន្តិចតាក់ទងទៅនឹងការគ្រប់គ្រងរបស់អូននេះតើប្រហែលឆ្នាំហើយប្រហែលចំនួនហើយដែលអូនគ្រប់គ្រងទៅលើ Miss Universe ខ្មែរយើង
sản phẩm nhôm chụp bua cam vịt thi bò bò cái nhà chạm cầu vá cứ chỉ cam vịt thi mui đài ở biệt tha chia women sạc cái đàn được bò kháng đặc biệt biệt tha chia ở tiệp bò đo stray ở con miên thiệp khai hai nó không cà chua rum bột cuốt hay biệt tha ở và tại campuchia dân tập tại chỗ bàn làm chín năm mẹ bò phần tái nhôm khác bây được khinh tha pi một chín năm tôi một chín năm cứ improve kháng mạnh tên cứ còn update pi bay cái thiệp mua chấm non tôi mua chấm non tiền hay nhôm sự còn sừng không tha chín năm khỏi tiết cứ cam vịt thi dân ai miên ở can nó không cà chua thọc phòng đài hay ចំពោះកម្មវិធី Miss Universe គឺខ្ញុំគាំទ្រតាំងពីឆ្នាំ2011ហើយខ្ញុំក៏បានសិក្សាស្វែងយល់ច្រើនអំពីបោកញ្ញាចក្រវាលហើយខ្ញុំក៏ឃើញនៅពេលដែល2011ហ្នឹងខ្ញុំមានអារម្មណ៍ថាបើសិនជាខ្មែរយើងមានឱកាសក្នុងការតំណាងក្នុងកម្មវិធីហ្នឹងតើពិតវាល្អយ៉ាងណាទៅប៉ុន្តែចាប់ដល់នៅឆ្នាំ2017កម្ពុជាបានសែនដែលជូនបៃកានារីគាត់ទៅប្រកួតនៅឆាកហ្នឹងផងដែរបងអូនហើយគ្រូនោះផងដែរសម្រាប់ងិនមារឌីផ្ទាល់អូនយល់ឃើញយ៉ាងណាចំពោះសមត្ថភាពរបស់គាត់ហើយគាត់ស័ក្តិសមជា Queen របស់អូនកម្រិតណាបានជាអូនគ្រប់គ្រងគាត់ហើយចូលរួមផ្សព្វផ្សាយពីសកម្មភាពរបស់គាត់ទៅដល់បណ្ដាញសង្គមផងដែរនិយាយទៅចំពោះបងមារឌីគឺខ្ញុំស្រឡាញ់គាត់តាំងពីគាត់អត់តន់ចូល Miss Universe ហ្មងពីព្រោះដោយសារតែខ្ញុំមើលឃើញទៅថាគាត់ជាមនុស្សដែលមានរបៀបថាគាត់យកដឹងច្រើនអំពីវិស័យមួយហ្នឹងហើយគឺគាត់ចូលកម្មវិធីហ្នឹងគឺគាត់ well prepare គឺគាត់រៀបចំបានអ្វីគ្រប់យ៉ាងពីមួយវគ្គទៅមួយវគ្គហើយចំពោះសមត្ថភាពដែលគាត់បានបង្ហាញនៅលើឆាក Miss Universe គឺខ្ញុំមើលឃើញថាពិតជាមានអារម្មណ៍ថាមោទនភាពលើគាត់ពីព្រោះថាគាត់គឺជាក្មេងស្រីមួយរូបដែលទៅម្នាក់ឯងទៅកម្មប្រទេសឆ្ងាយប៉ុន្តែគាត់អាចបង្ហាញក៏ដូចជាធ្វើឲ្យអស់ចេញពីសមត្ថភាពដើម្បីប្រទេសកម្ពុជាផងដែរបងចុងក្រោយមានជាពាក្យបេចអ្វីសម្រាប់ផ្ដាំផ្ញើជាពិសេសគឺផ្ញើទៅមារឌីផ្ទាល់ជាចុងក្រោយចង់ប្រាប់ទៅកាន់បងមារឌីថាកម្មវិធីប្រកួត Miss Universe គឺបានបញ្ចប់ហើយអញ្ចឹងបងក៏ត្រៀមខ្លួននឹងប្រកួតតំណែងទៅកាន់អ្នកថ្មីហើយក៏សូមឲ្យបេក្ខនារីក៏ដូចជាមិត្តយុវនារីដែលគាត់មានបំណងចង់ខ្លាចទៅជាបវរកញ្ញាចក្រវាលគឺគាត់អាចដាក់ពាក្យចូលរួមប្រកួតបាននៅឆ្នាំ2022ខាងមុខហើយប៉ុណ្ណឹងបងអរគុណច្រើនជាពីសួរអូនចាណែនាំឈ្មោះទៅទស្សនិកជនបន្តិចណានាងខ្ញុំឈ្មោះសេងហួរចាសេងហួរអាចប្រាប់ពីមូលហេតុអ្វីបានជាអូនគ្រប់គ្រងមារឌីជាពិសេសនៅពេលដែលគាត់បានក្រងមកគាត់នៅក្នុងកម្មវិធី Miss Universe ហើយឬក៏មុនដែលគាត់បានក្រងនិយាយទៅខ្ញុំគ្រប់គ្រងគាត់ support គាត់ក្នុងនាមជា fan តាំងពីមុនកម្មវិធីគាត់ប្រឡងទៅ Israel ដែរអញ្ចឹងមិនដឹងថាគាត់ក្នុងកំឡុងពេលដែលគាត់ប្រកួតនៅស្រុកខ្មែរចាអូចាមូលហេតុអីបានជាអូនគ្រប់គ្រងមារឌីអាចប្រាប់ពីចំណុចត្រួសត្រាសខ្លះពីចំណុចវិជ្ជមានរបស់គាត់ដែលអូនគ្រប់គ្រងគាត់ហ្នឹងណាចាដោយសារតែខ្ញុំមើលឃើញទៅគាត់ជាមនុស្សម្នាក់ដែលមានសមត្ថភាពមួយទៀតតកតងមួយនឹងចំណេះដឹងនិយាយទៅខ្ញុំចូលចិត្តពេញចិត្តគាត់ដោយសារតែគាត់មានចំណេះដឹងមានភាពក្លាហានជានារីម្នាក់ដែលហ៊ានពុះពៀរគ្រប់ឧបសគ្គមានន័យថាគាត់អាចវត្តខ្លួនកាលពីគាត់មុនប្រឡងរហូតដល់ពេលគាត់ប្រឡងទៅស្រុកក្រៅអីចឹងណាចាចាចាហើយក្នុងនោះផងដែរមានជាពាក្យពេចន៍អ្វីសម្រាប់ផ្ញើទៅមារឌីចំពោះក្តីស្រឡាញ់ដែរដូចជា fan ស្រឡាញ់ idol ចឹងណាចឹងមានពាក្យពេចន៍អ្វីសម្រាប់តាមផ្ញើទៅមារឌីសម្រាប់ខ្ញុំអត់មានពាក្យពេចន៍អីច្រើនទេប៉ុន្តែគ្រាន់តែចង់ប្រាប់គាត់ថាខ្ញុំស្រឡាញ់គាត់ខ្លាំងគ្រប់ត្រតាំងពីគាត់ប្រកួតនៅស្រុកខ្មែររហូតដល់អ៊ីស្រាអែលឥឡូវមកដល់ពេលនេះគឺខ្ញុំនៅតែគាំទ្រគាត់ហើយចង់ប្រាប់ថាស្រឡាញ់ខ្លាំងខ្លាំងមែនតើ I love you មារឌីអរគុណចាត្រូវទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈពេលនេះពីកម្មវិធីសិល្បៈកំសាន្តបានឈានមកដល់ទីបញ្ចប់ផងដែរអរគុណសម្រាប់ប្រិយមិត្តដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះខណៈពេលនេះនឹងខ្ញុំអាណានិងក្រុមការងារសូមអរគុណនិងសូមគោរពលា